នៅព្រឹកថ្ងៃទី5ខែមិនិលឆ្នាំ2013នៅស្នងការដ្ឋាននគរបាលខេត្តសៀមរាបបានរៀបចំពិធីបើកវគ្គសិក្សាបំពន់ជំនាញនគរបាលពន្លត់អគ្គិភ័យដល់មន្ត្រីនគរបាលនៃការិយាល័យបង្ការនិងពន្លត់អគ្គិភ័យនិងការិយាល័យមួយចំនួនទៀតដែលមានការពាក់ព័ន្ធនៅក្នុងស្នងការដ្ឋាននគរបាលខេត្តសៀមរាបនៅក្នុងកិច្ចស្វាគមន៍និងបើកវគ្គសិក្សាបំពន់វគ្គជំនាញនគរបាលពន្លត់អគ្គិភ័យដោយលោករដ្ឋសេនីយ៍ឯកផឹងចិន្តារិទ្ធស្នង
វគ្គសិក្សាបំពេញជំនាញនគរបាលពន្លត់អគ្គិភ័យនៅពេលនោះមានរយៈពេលចំនួន4ថ្ងៃគឺចាប់ពីថ្ងៃទី5ដល់ថ្ងៃទី8ខែមិនិលឆ្នាំ2013ដែលមានគ្រូបង្រៀនដែលមានជំនាញផ្នែកពន្លត់អគ្គិភ័យមកពីសាធារណរដ្ឋប្រជាមានិតកូរ៉េដែលបានស្ម័គ្រចិត្តនឹងយកនៅបទពិសោធន៍ចំណេះដឹងនិងបច្ចេកទេសទាំងអស់មកបង្ហាត់បង្ហាញជូនដល់មន្ត្រីនគរបាលខេត្តសៀមរាបព្រមទាំងអង្គភាពមួយចំនួនដែលមានការពាក់ព័ន្ធលោករស្នីឯកភឹងចិន្តារិទ្ធក៏បានថ្លែងអំណរគុណចំពោះលោកជុំគុំជូប្រធានសមាគមជនជាតិកូរ៉េប្រចាំខេត្តសៀមរាបដែលតែងតែមានការយកចិត្តទុកដាក់គាំទ្រនិងជួយឧបត្ថម្ភជានិច្ចចំពោះស្នងការដ្ឋាននគរបាលខេត្តសៀមរាបជាពិសេសការិយាល័យបង្ការនិងពន្លត់អគ្គិភ័យនិងសង្គ្រោះនៅក្នុងវគ្គសិក្សាបំពេញជំនាញនោះដែរលោកគឹមជេហ៊ុនមន្ត្រីជំនាញផ្នែកពន្លត់អគ្គិភ័យនៃសាធារណរដ្ឋកូរ៉េបានធ្វើបទបង្ហាញរួមជាមួយនឹងគោលការណ៍សំខាន់ៗនៃការពន្លត់និងបង្ការអគ្គិភ័យនៅក្នុងវគ្គសិក្សាបំពេញជំនាញពន្លត់អគ្គិភ័យនៅពេលនេះមានចំណុចសំខាន់ៗចំនួន4គឺមានដូចជា1ឱកាសនៃការកកើតឡើងនៃអគ្គិភ័យទី2ដំណើរការនៃការកកើតឡើងរបស់អគ្គិភ័យទី3អំពីការសង្គ្រោះអគ្គិភ័យនិងទី4គឺការគ្រប់គ្រងអគ្គិភ័យ